សូមគោរពជម្រាបសួរបងប្អូន fan page ក៏ដូចជា channel ដេករៀនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទមកបង្រៀននឹងចែករំលែកនៅ clear ភាសាអង់គ្លេសដែលថ្ងៃនេះយើងរៀនពីពាក្យថា cheat ភាសាខ្មែរគេហៅថាក្បត់ចិត្តផិតក្បត់ហើយនឹងក្បត់ការប្រើប្រាស់គឺវាខុសគ្នាណាខ្ញុំឃើញកូនសិស្សយើងខ្លះគាត់ប្រើខុសទម្រង់បាទតែ clear ទាំងអស់នេះគឺខ្ញុំបរៀននៅក្នុងវគ្គ clear សន្ទនាពិសេសតែដោយថ្ងៃនេះនៅថ្ងៃស្អែកយើងសល់ពេលមួយថ្ងៃទៀតសម្រាប់កូនសិស្សយើងដែលចង់រៀនគាត់អាចចុះឈ្មោះចូលរៀនបានហើយក៏ជាវីដេអូចុងក្រោយដែលខ្ញុំធ្វើសម្រាប់ជាគំរូមួយសម្រាប់ជូនដល់បងប្អូនថាការបរៀននៅក្នុងក្រុមរបស់ខ្ញុំគឺបរៀនបែបនេះគឺដោយយក clear អញ្ចឹងទៅបរៀនបានបាទដូច្នេះដើម្បីកុំឲ្យខាត់ពេលយូរយើងចូលមក clear មួយគឺ clear ពាក្យថា cheat on somebody បាទពាក្យថា cheat on somebody យើងប្រែថាក្បត់ចិត្តនរណាម្នាក់ពាក្យថា cheat on នេះអាចប្រើបានពីរគឺប្រើសម្រាប់សង្សារដែលមានគ្នាជាដៃគូជីវិតហើយក្បត់ចិត្តទៅមានស្រីផ្សេងណាមានគេជាសង្ស័យក្បត់ចិត្តទៅស្រឡាញ់អ្នកផ្សេងមួយទៀតអាហ្នឹងគេប្រើថា cheat on ឬក៏មួយទៀតគឺដូចជាថាប្តីប្រពន្ធក៏អាចប្រើបានដែរអានេះណាប៉ុន្តែជាទូទៅគេប្រើសម្រាប់អ្នកដែលមិនតាន់រៀបការគេប្រើហ្នឹងជាទូទៅណាបាទអញ្ចឹងឧទាហរណ៍ថាគេប្រើ clear សន្ទនាថាម៉េច why are you cheating on me why are you cheating on me why are you cheating on me បាទអានេះគឺយើងប្រើសួរគេថាហេតុអីបានជាអ្នកឯងក្បត់ចិត្តខ្ញុំណាបោកប្រាស់ខ្ញុំ why are you cheating on me អូខេអានេះគេប្រើពាក្យថា cheat alright ដូច្នេះមក clear ទី2បាទ have an affair with somebody បាទមិន affair ការងារណាបងប្អូនមិនជាប់ affair ទៅអីណាអីការងារទៅអីទៅច្រៀងអកកដងហ្នឹងបងប្អូនអានេះ have an affair with somebody ប្រែថាផិតក្បត់គឺ clear នេះដោយចំពោះគេប្រើវានៅក្នុងករណីមួយប្តីប្រពន្ធដែលផិតក្បត់គ្នាទៅស្រឡាញ់អ្នកផ្សេងបានន័យថាទៅមានចំហាយជាមួយនរណាម្នាក់អាហ្នឹងគេប្រើពាក្យ have an affair with somebody តែបើ cheat on ខាងលើនេះយើងប្រើសម្រាប់ boyfriend girlfriend ស្អីក្បត់ចិត្តគ្នាអញ្ចឹងតែអានេះលក្ខណៈពិសេសរបស់វាគឺគេសំដៅទៅដល់ប្តីប្រពន្ធដែលក្បត់ចិត្តគ្នាគេហៅថា have an affair with នរណាម្នាក់ប្រែថាកំពុងតែមានចំហាយជាមួយនរណាម្នាក់បាទឥឡូវយើងឧទាហរណ៍ I am so sad to know that I am so sad to know that my husband is having an affair with another girl បាទ I am so sad to know that បើថាខ្ញុំខូចចិត្តឥតឧបមាណាខ្ញុំខូចចិត្តមែនតន I am so sad to know that បាទ I am so sad to know that ខ្ញុំខូចចិត្តណាស់ខ្ញុំឈឺចាប់ណាស់ដោយដឹងថា to know that my husband ព្រះស្វាមីរបស់ខ្ញុំ is having an affair with another girl កំពុងតែលួចលាក់មានអដែងណែគឺថាអដែងណែជាមួយនឹងស្រីផ្សេងបាទហ្នឹងគេហៅថា have an affair with នរណាម្នាក់អូខេសង្ឃឹមថាបងប្អូនតន់ណាបាទនេះ have an affair អញ្ចឹងចំណាំពាក្យថា have an affair with នរណាម្នាក់សំដៅដល់តែស្វាមីភរិយាទេអត់មាននិយាយរឿងសង្សារទេបើរឿងសង្សារបែកចិត្តក្បត់ចិត្តគ្នាមកខាងលើនេះវិញបងប្អូនចំណាំឲ្យតន់បាទអូខេសង្ខេបមកដល់កន្លែងនេះ betray somebody ថា to betray ក៏ប្រែថាក្បត់ដែរតែភាគច្រើនគេមិនមែនសំដៅទៅដល់ការរួមភេទណាការមានសម្ព័ន្ធមេត្រីជាមួយនឹងនរណាម្នាក់ទេ betray នេះគឺសំដៅដល់ការក្បត់ដោយក្បត់ទំនុកចិត្តដូចជាក្បត់ប្រទេសក្បត់ចូលនឹងបកដតីចូលនឹងក្រុមដតីអញ្ចឹងគេ betray តែមួយទៀតគេហៅថាក្បត់ទំនុកចិត្តឧទាហរណ៍ The government has betrayed our trust បាទ The government has betrayed our trust យើងប្រែថារដ្ឋាភិបាលបានក្បត់ទំនុកចិត្តយើងឧទាហរណ៍ថា
មុនបោះឆ្នោតអីចឹងណាមិនប្រទេសណាក៏ដោយឲ្យទៅបោះឆ្នោតនិយាយសាហាវអូខ្ញុំនឹងធ្វើនេះធ្វើនោះប៉ាប់អូខេ yes អូខេ I promise I swear ប្លាប់បោះឆ្នោតហើយធ្វើងើធម្មតាណាអ្វីដែលបាន promise អ្វីដែលបានសន្យាហ្នឹងគឺធ្វើមិនបានអាហ្នឹងហើយគេហៅថា betray our trust ក្បត់ទំនុកចិត្តយើងមែនទេមុនបោះឆ្នោតល្អនោះល្អតែដល់ពេលបោះឆ្នោតហើយធម្មតាចាប់យំល្វើយណាបាទនេះហើយ betray our trust right បាទដូច្នេះនេះគឺជាគំរូទម្រង់មេរៀនដែលខ្ញុំកំពុងតែរៀបហើយនឹងបង្រៀននៅថ្ងៃទី15បងប្អូនដែលមិនទាន់បានចុះឈ្មោះចូលរៀនដែលចង់ចេះភាសាអង់គ្លេសចេះ clear សន្ទនាក៏ដូចជាការតែងប្រយោគនេះបងប្អូនគួរតែចុះឈ្មោះចូលរៀនបាទគឺខ្ញុំមានប្រមូល clear ល្អច្រើនមែនទែនជាច្រើនក្បាលចូលរួមនេះអញ្ចឹងបងប្អូនរៀនមួយវគ្គអីហ្នឹងវាស្មើនឹងរៀនទាំង clear សន្ទនាទាំង clear សំណេរវាចំណេញច្រើនបាទតែខ្ញុំមិនហ៊ានសន្យាថាបងប្អូនរៀនជាមួយខ្ញុំឲ្យពូកែខ្លាំងទេណាវាអាស្រ័យទៅលើបងប្អូនយកទៅអនុវត្តយកទៅឆ្នៃខ្លួនឯងប៉ុណ្ណាខ្ញុំគ្រាន់តែបង្ហាញផ្លូវនិងបង្ហាញមេរៀនតែប៉ុណ្ណោះអូខេ So see you on 15 everyone. Thank you so much for trusting my page Dek Rean and register. And see you on 15 and the students who are not yet registered or who are not yet registered to study, and you can start from today or tomorrow. Tomorrow will be the last day. All right. Thank you so much. Bye bye.